សូមថ្វាយបង្គំអរហន្ត9ទិសាសូមថ្វាយបង្គំអរហន្ត9ទិសាមានគុណអង្គចាព្រះសម្មាសម្ពុទ្ធជាគ្រូមានគុណអង្គចាព្រះសម្មាសម្ពុទ្ធជាគ្រូសន្សំបារមីអាសង្ខ័យអង្គកាលយូសន្សំបារមី